ຍັງເມືອເຄີຍຖ້າທຸນທຽນຈົນພໍຍືງບໍ່ອັດໂຈລຮ່ວມທີທາສາເດ 5-6 ក្នុងកំឡុងពេលដែលសកម្មភាពនេសាទដើម្បីស្វែងរកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារកាន់តែកើនឡើងជាមួយគ្នានោះដែរបរិមាណធនធានជលផលកាន់តែថយចុះបន្តិចម្ដងនេះជាកង្វល់របស់ប្រជានេសាទទាំងមូលនៅក្នុងតំបន់មួយស្ថិតនៅក្នុងភូមិកោះកែវឃុំស្វាយជ្រុំស្រុករលាប្អៀខេត្តកំពង់ឆ្នាំងដែលត្រូវបានគេហៅថាសហគមន៍នេសាទកោះកែវ មានចម្ងាយប្រហែលតែជាង10គីឡូម៉ែត្រពីទីរួមខេត្តកំពង់ឆ្នាំងប៉ុន្តែជីវភាពរបស់ប្រជាជននៅក្នុងសហគមន៍មួយនេះស្ទើរតែមានលក្ខណៈខុសគ្នាយ៉ាងឆ្ងាយក្រៅពីរបរស្រែចម្ការប្រជាជនស្ទើរតែទាំងស្រុងពឹងផ្អែកលើបឹងមួយនេះសម្រាប់ស្វែងរកប្រាក់ចំណូលនិងផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃរបស់ពួកគេ បឹងនេះគឺជាប្រភពដ៏សំខាន់នៃធនធានត្រីនិងសត្វស្លាបនានាព្រមទាំងជាប្រភពទឹកសម្រាប់ប្រើប្រាស់ផងដែរការពីមុនបង្កើតតំបន់អភិរក្សនេះឡើងនៅឃើញថាប្រជាពលរដ្ឋមិនថាអ្នកភូមិនៅក្នុងសហគមន៍ទេអញ្ចឹងក្រៅភូមិមកដូចនៅឆ្ងាយៗហ្នឹងគាត់រស់សេរីអញ្ចឹងរស់សេរីយ៉ាងម៉េចបណ្ណាក៏រស់បានបណ្ណាក៏រស់បានអញ្ចឹងផលចាប់របស់គាត់ហ្នឹងថយចុះអញ្ចឹងក្នុងមួយថ្ងៃជុំការ អ្នកខ្លះរអឲ្យកូនតារៀនកុំបានមើលឃើញពីបញ្ហាចម្បងនេះគណៈកម្មការនិងសមាជិកក្នុងសហគមន៍បានរួមគ្នានឹងកែប្រែបឹងនេះទៅជាបឹងអភិរក្សដើម្បីធានាបាននូវនិរន្តរភាពនៃបរិមាណត្រីគ្រប់គ្រាន់សម្រាប់ការនេសាទនិងបន្សល់ទុកធនធាននេះសម្រាប់ក្មេងៗជំនាន់ក្រោយបន្តទៀត ជាចំណែកមួយដើម្បីឲ្យដំណើរការអភិរក្សធនធានជលផលនៅក្នុងសហគមន៍នេះដំណើរការទៅបានវិទ្យាស្ថានសិក្សាស្រាវជ្រាវនិងបណ្ដុះបណ្ដាលហៅកាត់ថាអង្គការ LI បានលើកកម្ពស់សមត្ថភាពរបស់គណៈកម្មការនិងយុវជនតាមរយៈការផ្ដល់នូវវគ្គបណ្ដុះបណ្ដាលសំខាន់ៗមួយចំនួនដូចជាជំនាញគ្រប់គ្រងភាពជាអ្នកដឹកនាំការធ្វើការរួមគ្នាដើម្បីការពារធនធានជលផលនិងការគ្រប់គ្រងថវិកាជាដើមក្រោមគម្រោងមួយដែលមានឈ្មោះថា ការធ្វើឲ្យប្រសើរឡើងនៅការគ្រប់គ្រងនិងជំរុញនៃការចិញ្ចឹមជីវិតរបស់សហគមន៍នេសាទនៅក្នុងប្រទេសកម្ពុជាគម្រោងក៏បានបង្កើនសមត្ថភាពក្រុមយុវជនក្នុងសហគមន៍អំពីការគ្រប់គ្រងគម្រោងអភិវឌ្ឍសហគមន៍ខ្នាតតូចនិងផ្ដល់ជាកញ្ចប់ថវិកាផងដែរដើម្បីឲ្យយុវជនធ្វើការរួមគ្នាក្នុងការអភិវឌ្ឍសហគមន៍និងអភិរក្សធនធានជលផលរបស់ពួកគេ សហគមន៍ខ្ញុំដំណើរការបាននឹងដោយសារមានអង្គការមួយចំនួនគាត់ចូលដល់សមត្ថភាពវាពិសេសនឹងអង្គការ LI ដែលផ្ដល់វគ្គបណ្ដុះបណ្ដាលឲ្យខាងសហគមន៍ខ្ញុំនឹងក្រោយពីអង្គការក៏បើកវគ្គបណ្ដុះបណ្ដាលមកក្រុមយុវជនយើងបានអនុវត្តនៅផែនការដូចជាអូវើផ្លោកអីល្បាតអីវាយទ្រង់សវនិមិត្តអីសំណើសុំ ជាតំណាក់តំណងជាមួយអាជ្ញាធរហើយណាមួយយើងបង្កើតក្រុមសន្សំទៀតដាក់ទៅលក់ស្រស់ខ្លះហើយប្រហុកអស់ខ្លះទៅក៏បានកូនតាហ៊ានខ្ញុំកូនតាហ៊ានទៅមានតាតាក់ផ្ដោតដាក់ឲ្យកូនតាហ៊ានមានតាតាក់ផ្ដោតដាក់ឲ្យកូនចាយទិញម្ហូបទិញអីខ្លះទៅខាងសហគមន៍ខាងសាធិអស់ហ្នឹងគឺការពារហ្នឹងទៅក៏បានថាកើនអស់ហើយ បច្ចុប្បន្ននេះធនធានត្រីត្រូវបានអភិរក្ស
តាមរយៈការបែងចែកនៅតំបន់នេសាទនិងតំបន់អភិរក្សដាច់ដោយឡែកពីគ្នាក្រៅពីនេះប្រជានេសាទបានយល់ដឹងជាងមុនអំពីសិទ្ធិនិងតួនាទីរបស់ពួកគេក្នុងការថែរក្សាដើម្បីឲ្យបានលក្ខណៈយូរអង្វែងក្រៅពីនេះគណៈកម្មការនិងយុវជនក្នុងសហគមន៍បានរួមចំណែកយ៉ាងខ្លាំងក្លាក្នុងការគៀងគរថវិកាពីសមាជិកនានាក្នុងសហគមន៍និងក្រុមប្រឹក្សាឃុំដើម្បីកសាងផ្លូវថ្នល់នានានៅក្នុងឃុំព្រមទាំងលើកទឹកចិត្តដល់ប្រជានេសាទក្នុងការធ្វើស្រែចម្ការដើម្បីបង្កើននូវជម្រើសមុខរបរនិងកាត់បន្ថយនូវការពឹងផ្អែកលើការនេសាទផងដែរអត្ថប្រយោជន៍ដែលទទួលបានពីការកើនឡើងនៅបរិមាណផលត្រីនិងភាពប្រសើរឡើងនៅសមត្ថភាពរបស់សហគមន៍បានរួមចំណែកយ៉ាងគួរឲ្យកត់សម្គាល់រាប់ចាប់តាំងពីការបង្កើនផលត្រីនេសាទការបង្កើនជំរើសមុខរបរការកើនឡើងនៅសេដ្ឋកិច្ចគ្រួសារនិងការកាត់បន្ថយចំណាក់ស្រុកទៅកាន់តំបន់នានាលទ្ធផលនិងមេរៀនដែលរៀនសូត្របានពីសហគមន៍នេសាទកោះកែវតាមរយៈការអនុវត្តគម្រោងមួយនេះចាប់តាំងពីឆ្នាំ2012ដល់ឆ្នាំ2017ក្នុងចំណោមសហគមន៍នេសាទទាំង6ទៀតនឹងត្រូវបានចែករំលែកទាំងក្នុងតំបន់និងទូទាំងសកលព័ត៌មាននេះនឹងរួមចំណែកក្នុងការរៀបចំនិងការអនុវត្តនៅគម្រោងពង្រឹងការគ្រប់គ្រងធនធានជលផលនានានាពេលអនាគតតាមរយៈបទពិសោធន៍ដែលរៀនសូត្របានពីការអនុវត្តគម្រោងនេះរួមជាមួយនឹងការបំលែងបញ្ហាទៅកាន់ដំណោះស្រាយរយៈពេលវែងវិទ្យាស្ថានសិក្សាស្រាវជ្រាវនិងបណ្ដុះបណ្ដាលកំពុងតែរួមចំណែកក្នុងការជួយដល់សហគមន៍នេសាទក្នុងការអភិរក្សនៅធនធានជលផលនិងបង្កើននៅជំរឹះនៃការចិញ្ចឹមជីវិតរបស់ប្រជានេសាទនៅក្នុងប្រទេសកម្ពុជា។